cha tôi sẽ có chân ở tại tôi chân mà hà sầm năng mà nẹt tiệt hai cha cứ ban chia đồng vốn và buôn mơn đô la pi sẽ khát sẽ khát xóm cho rung ọp ọ xa tơ chung phụ ở tại tôi chân mà hà sầm năng mà nẹt đại ban chia đồng vốn lôi xót và buôn mơn đô la pi cam vị thí chia lôi xót mùi mơn đô la chỉ riêng rọt ngày cả pi thay tỷ đọc rằng buôn khai cả các đá chân nằm phì phò mà phải mùi cơ lông tờ ní ở tại tôi chân rụng ní cư miên chung mùa thá hầu mây lý miên một rộp bó chỉ ạ chì vô cò ស្នាក់នៅក្នុងសង្កាត់ទួលស្វាយប្រេតីមួយខណ្ឌចំការមុនរាជធានីភ្នំពេញសេខាត់បាននាំយកអំណោយយ៉ាងគឺរង្វាន់ដល់ច្រើនសន្ធឹកសន្ធាប់នេះប្រកបជូនទៅដល់ផ្ទះរូបគាត់តែម្ដងដោយអតីតជនរូបនេះគឺបានបង្ហាញចំណាប់អារម្មណ៍ថាខ្លួនពិតជាមានអារម្មណ៍រំភើបរីករាយនិងសប្បាយចិត្តជាខ្លាំងដែលបានឈ្នះរង្វាន់ហើយថាវិការដែលបានឈ្នះនេះរូបលោកនឹងយកមកជួយជុលផ្ទះ គាត់គង់ជីវភាពគ្រួសារនិងពលរដ្ឋមករបបបន្ថែមទៀតដោយគាត់បានបញ្ជាក់បន្ថែមថាខ្លួនគាត់បានចូលរួមលេងនៅក្នុងកម្មវិធីនេះដោយសារតែមិត្តភក្តិរបស់គាត់ធ្លាប់បានឈ្នះរង្វាន់ 50,000 ដុល្លារហើយឥឡូវនេះគាត់ក៏បានឈ្នះរង្វាន់រហូតដល់ 50,000 ចាក់គឺ 40,000 ដុល្លារតែម្ដងដូច្នេះនៅចាក់គឺដូច្នេះហើយពេលដែលខាងក្រុមហ៊ុនតាក់ទងមកចាក់គឺតាក់ទងមក គាត់គឺមានភាពជឿជាក់ថាមិនមែនជាការបោកប្រាស់នោះឡើយសេខាតគឺពិតជាផ្ដល់រង្វាន់ជូនទៅដល់អតិថិជនពិតប្រាកដមែនអតិថិជនសេខាតទាំងអស់គឺនៅតែមានឱកាសទទួលបានសំណាងនេះដោយគ្រាន់តែផ្ញើសាររឺក៏ពេលទៅកាន់លេខ8388រួចចុចលេខ1ដើម្បីចូលរួមលេងថ្ងៃនេះ លេខ2ដើម្បីចូលរួមលេងចាក់គឺលេខ1ដើម្បីចូលរួមលេងរាល់ថ្ងៃលេខ2ដើម្បីចូលរួមលេងថ្ងៃនេះ កម្មវិធីឈ្នះលុយសុទ្ធ10,000ដុល្លារជារៀងរាល់ថ្ងៃពីសេខាគឺជាការផ្តល់ជូននៅចាក់គឺឱកាសពិសេសទៅដល់អតិថិជននៅការឈ្នះទឹកប្រាក់សរុប10,000ដុល្លារជារៀងរាល់ថ្ងៃប្រសិនបើពុំមានអ្នកឈ្នះនោះទេប្រាក់រង្វាន់នេះនឹងត្រូវយកទៅបូកបន្ថែមនៅថ្ងៃបន្ទាប់ដែលនឹងក្លាយជារង្វាន់ដ៏ធំអស្ចារ្យពោលគឺមានសរុបទៅដល់10,000ដុល្លារឯណោះសូមតាមដានការទស្សនាឡើងវិញនៃការចាក់ផ្សាយរង្វាន់ជារៀងរាល់ល្ងាចនៅលើចាក់